រន្ធត់ណាស់ម្ដាយមកពីទិញម្ហូបដើររកកូនអស់មួយម៉ោងបែរឃើញកូនដាំក្បាលចូលក្នុងធុងជ័រស្លាប់យ៉ាងរន្ធត់ រាជធានីភ្នំពេញក្មេងស្រីអាយុមួយខួបកន្លះម្នាក់បានទៅលេងទឹកធុងហើយដាំក្បាលចូលក្នុងធុងជ័រដាក់ទឹកបណ្ដាលឲ្យជ្រក់ទឹកស្លាប់ភ្លាមៗខណៈពេលដែលម្ដាយមិននៅផ្ទះទុកកូនចោលឲ្យរត់លេងហេតុការណ៍ដែលមិននឹកស្មានដល់ខាងលើនេះ បង្កឲ្យមានការភ្ញាក់ផ្អើលកើតឡើងកាលពីវេលាម៉ោង 5:12 ថ្ងៃត្រង់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នៅចំណុចក្នុងបន្ទប់ជួលភូមិទួលថ្លាន់សង្កាត់ទួលសង្កែ២ខណ្ឌឫស្សីកែវរាជធានីភ្នំពេញក្មេងរងគ្រោះខាងលើឈ្មោះឆៃលីជីនអាយុ១ខួបកន្លះមានបងប្អូន២នាក់ កូនប្រុសច្បងអាយុ3ឆ្នាំមានឪពុកឈ្មោះឈើនលីអាយុ39ឆ្នាំជាជាងជួសជុលរថយន្តនិងម្តាយឈ្មោះអោបស្រីមុំអាយុ33ឆ្នាំស្នាក់នៅផ្ទះជួលខាងលើតាមស្ត្រីជាម្តាយបានឲ្យដឹងថានៅវេលាម៉ោង 5:10 ព្រឹកថ្ងៃកើតហេតុគាត់បានទុកកូននៅផ្ទះរត់លេងជាមួយក្មេងៗក្បែរខាងហើយគាត់បានទៅធ្វើដំណើរទិញម្ហូបលុះពេលទិញម្ហូបរួច ក៏ត្រឡប់មកផ្ទះវិញរួចក៏បានទៅទិញតេឡេទូទាស់ទៀតដោយភ្លេចកូនតាមស្ត្រីជាម្តាយរូបនោះបានឲ្យដឹងទៀតថាលោកពេលត្រឡប់មកវិញនៅវេលាម៉ោង 5:11 ព្រឹកក៏បានដើររកកូននិងសួរក្មេងៗនិងអ្នកជិតខាងដែរតែមិនឃើញក្រោយមកក៏បានចូលទៅក្នុងបន្ទប់ទឹកស្រាប់តែប្រទះឃើញកូនដាំក្បាលធ្លាក់ចូលទៅក្នុងធុងជ័រដាក់ទឹក ក្នុងបន្ទប់ទឹកបណ្ដាលឲ្យឆ្លក់ទឹកស្លាប់បាត់ទៅហើយតាមព័ត៌មានបានឲ្យដឹងទៀតថាពេលនោះបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងហើយស្ត្រីជាម្ដាយស្លុតចិត្តជាពុនពេកបានត្រឹមតែត្រហូរយំអាឡោះអាឡៃចំពោះការបាត់បង់កូនស្រីជាទីស្រឡាញ់ដែលល្វីវៃហួសពេលអស់ទៅហើយក្រោយពេលកើតហេតុសពក្មេងរងគ្រោះត្រូវបានក្រុមគ្រួសារនាំយកទៅធ្វើបុណ្យនិងបូជាតាមប្រពៃណីនៅវត្តទួលអស់លោកហៅវត្តទួលសន្តិវន្តទាំងក្ត